ុំចង់បានទ្រព្យសម្បត្តិដែលជាកម្លាំងញើសឈាមគេអីទ្រព្យសម្បត្តិគឺជាតម្រូវការដ៏ចាំបាច់បំផុតចំពោះមនុស្សគ្រប់គ្រប់រូបទោះបីវាជាតម្រូវការដ៏ចាំបាច់យ៉ាងណាក៏ដោយក្តីក៏មិនប្រកាសថាមានវាច្រាក់មានវាហើយអាចធ្វើឲ្យមនុស្សគ្រប់រូបមានសេចក្តីថ្លៃថ្នូរនិងសុភមង្គលដែរតើទ្រព្យសម្បត្តិប្រភេទណាដែលធ្វើឲ្យមនុស្សមានសេចក្តីថ្លៃថ្នូរហើយទ្រព្យសម្បត្តិប្រភេទណាដែលធ្វើឲ្យមនុស្សអាប់យោទ្រព្យសម្បត្តិដែលធ្វើឲ្យមនុស្សមានភាពថ្លៃថ្នូរមានកេរ្តិ៍ឈ្មោះល្អប្រពៃនិងមានសេចក្តីសុខក្នុងគ្រួសារគឺជាទ្រព្យសម្បត្តិទាំងឡាយណាដែលបានមកពីការប្រើកម្លាំងញើសឈាមខ្លួនឯងប្រកបដោយសុចរិតនិងយុត្តិធម៌ចំណែកទ្រព្យសម្បត្តិដែលធ្វើឲ្យមនុស្សគ្មានភាពថ្លៃថ្នូរជួបរឿងក្តៅក្រហាយក្នុងគ្រួសារជួបរឿងវិនាសព្រាត់ប្រាសនិងធ្វើឲ្យមនុស្សក្នុងសង្គមស្អប់ខ្ពើមមិនចង់រាប់រកជាទ្រព្យសម្បត្តិទាំងឡាយណាដែលបានមកដោយសារការប្រព្រឹត្តអំពើកេងប្រវ័ញ្ចកេងបន្លំពុករលួយស៊ីសំណូកសោកប៉ាន់ឬបានមកពីការប្រព្រឹត្តអំពើពាលាអវាសាយលួចឆក់ប្លន់និងជិះជាន់កម្លាំងពលកម្មគេជាដើមហេតុដូច្នេះហើយបើសិនជាមនុស្សក្នុងសង្គមមួយសុទ្ធតែមានចិត្តលោភលន់គិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនជាធំឬគ្មានក្រមសីលធម៌វិជ្ជាជីវៈការងារទេនោះនឹងអាចធ្វើឲ្យប្រទេសជាតិជួបវិបត្តិធ្ងន់ធ្ងរដូចជាអំពើពុករលួយសង្គមមានសណ្ដាប់ធ្នាប់ឬអនាធិបតេយ្យប្រជាពលរដ្ឋខ្វះសេចក្តីស្រឡាញ់មិនចេះជួយយកអាសាគ្នាដោយចិត្តស្មោះសរគ្មានសាមគ្គីភាពមានអ្នកកិត្តប្រយោជន៍រួមឬប្រយោជន៍ប្រទេសជាតិដែលសង្គមបែបនេះប្រៀបបានទៅនឹងសង្គមតិរិច្ឆានឬឋាននរកដូច្នោះដែរឧទាហរណ៍ជុំវិញអំណាចនៃសេចក្តីលោភលន់បុគ្គលមួយចំនួននៅពេលឃើញនរណាម្នាក់ជួបគ្រោះថ្នាក់ចរាចរណ៍គាត់មិនត្រឹមតែមិនជួយយកអាសាបញ្ជូនជនរងគ្រោះទៅកាន់មន្ទីរពេទ្យប៉ុណ្ណោះទេតែបែរជាឆ្លៀតឱកាសបន្លំយកទ្រព្យសម្បត្តិដូចជាលោកហៅប៉ៅយកទូរស័ព្ទកាបូបលុយគ្រឿងអលង្ការរបស់មានតម្លៃឬយកម៉ូតូជន់រងគ្រោះជាដើមរូបភាពនេះហើយដែលឆ្លុះបញ្ចាំងឲ្យឃើញថាពួកគេជាបុគ្គលលោភលន់និងចង់បានទ្រព្យសម្បត្តិអ្នកដទៃហួសហេតុឧទាហរណ៍មួយទៀតតាក់តងនឹងចំនួនដីធ្លីរវាងអ្នកក្រនិងអ្នកមានលុយអ្នកមានលុយទៅបំពេញយកដីពីអ្នកក្រតែពេលកាត់សេចក្តីគឺអ្នកក្រដែលជាម្ចាស់ដីជាអ្នកចាញ់ក្តីការនេះដោយសារអ្នកមានលុយយកលុយទៅសោកប៉ាន់អ្នកកាត់ក្តីលុយសំណោកនេះគ្មានតម្លៃនោះទេព្រោះធ្វើឲ្យប្រជាពលរដ្ឋស្លូតត្រង់ដែលជាម្ចាស់ដីឈឺចាប់ដៅក្រហាយ
ធ្វើឲ្យម្ចាស់ដីនិងមហាជនទូទៅស្អប់រូបយើងម្យ៉ាងបើយើងប្រព្រឹត្តអំពើពុករលួយនៅពេលយើងបាត់បង់អំណាចបាត់បង់ឥទ្ធិពលលាក់ខ្លួនក្រយើងប្រកាសជាគ្មានមនុស្សរាប់រកនោះឡើយសូមចងចាំថាខ្សែជីវិតទ្រព្យសម្បត្តិនិងជោគវាសនារបស់មនុស្សម្នាក់ម្នាក់គឺมันអាចស្ថិតស្ថេរទៀងទាត់និងរៀបស្មើដោយខ្សែបន្ទាត់រហូតទេគឺវាអាចផ្លាស់ប្ដូរត្រឹមតែមួយប្រព្រឹត្តណែក៏មានដូច្នេះសូមកុំមានចិត្តលោភលន់កុំបំពានកុំកេងប្រវាញ់និងកុំទាញយកផលប្រយោជន៍ពីអ្នកទុនខ្សោយដើម្បីវាចាកការលោភលន់ទ្រព្យសម្បត្តិអ្នកដទៃយើងត្រូវតែដាស់តឿនខ្លួនឯងជានិច្ចថាទ្រព្យសម្បត្តិដែលបានមកពីកម្លាំងញើសឈាមអ្នកដទៃគឺជាទ្រព្យសម្បត្តិដ៏កខ្វក់បំផុតកុំកេងប្រវាញ់កុំធ្វើឲ្យគេខ្នាញ់ប្រយ័ត្នចាញ់អាត្មាគណៈហើយពាក្យពេចន៍ទាំងនេះគឺដកស្រង់ចេញពីសិភៅ108ចក្ខុវិស័យរបស់អុកញ៉ាគូចមីងលីគណៈសូមអរប្រគុណនិងអរគុណអនុមោទនា